បណ្ដាលឲ្យស្លាប់គ្រួសារតែបងឡានការ៉េបងប្អូនបណ្ដាលឲ្យស្លាប់ឡានការ៉េមួយគ្រួសារតែម្ដងគឺស្លាប់នៅកន្លែងគឺចំនួន3នាក់ហើយកូនស្រីម្នាក់ស្លាប់នៅមន្ទីរពេទ្យបងប្អូនហេតុការណ៍នេះគឺនៅភូមិតាពាំងប្រៃឃុំសឹងស្រុកសំរោងខេត្តតាកែវតែម្ដងបងប្អូននៅចំណោះគីឡូម៉ែត្រលេខ59បងប្អូនណាជាបរិវត្តថានៅចន្លោះគីឡូម៉ែត្រលេខ59គឺបងប្អូនគឺខ្ទេចហ្មងបងប្អូនណាមិនដឹងជាយ៉ាងម៉េចបងប្អូនណាគឺឡានកូរ៉េឬក៏បាត់ឬក៏ម៉េចអត់ដឹងទេបងប្អូនណាគឺចំពេញទំហឹងជាមួយកុងតឺន័រហ្នឹងតែម្ដងគឺផ្លាកលេខភ្នំពេញ 23S0935 បងប្អូនណាគឺបណ្ដាលឲ្យស្លាប់មួយគ្រួសារតែម្ដងបងប្អូនណាក្នុងឡាននោះគឺមានមួយគ្រួសារគឺមានប្រពន្ធប្រុសនិងកូន2នាក់បងប្អូនណាគឺកូន2នាក់បណ្ដាលឲ្យស្លាប់មួយគ្រួសារតែម្ដងបងប្អូនជួយសៀបងប្អូនជួយសៀណាបងប្អូនហើយស្លាប់3នាក់នៅកន្លែងកាត់ហេតុហើយម្នាក់ទៀតគឺកូនស្រីគឺស្លាប់នៅមន្ទីរពេទ្យតែម្ដងបងប្អូនជួយសៀបងប្អូនជួយសៀគឺនៅខាងខេត្តតាកែវឃុំតាពាំងប្រៃឃុំតាពាំងប្រៃស្រុកសឹងហ៎បងប្អូនហើយខេត្តតាកែវយើងតែម្ដងបងប្អូនណាមិនដល់ឲ្យស្លាប់បងប្អូនណានៅនឹងកន្លែងកាត់ហេតុទាំងអស់តែ3នាក់ហើយទៅដល់មន្ទីរពេទ្យម្នាក់បងប្អូនណាជួយសៀបងប្អូនជួយសៀណាហេតុការណ៍នេះគឺអំណោយអធមមែនតើបងប្អូនមកគ្រួសារតែម្ដងមកគ្រួសារតែម្ដងបងប្អូនគឺអំណោយអធមមែនតើម្ដងបងប្អូនគឺឡាននេះប្រហែលជាមកបច្រាស់គ្នាហើយឬក៏ឡានការ៉េក៏បាត់យូរយ៉ាងម៉េចគេយើងអត់ដឹងណាបងប្អូនណាគឺចំនៅខាងមុខកុងតឺន័រនឹងពេញទំហឹងតែម្ដងបងប្អូនពេញទំហឹងតែម្ដងហេតុការណ៍នេះកើតនៅថ្ងៃទី4ចន្លោះប្រហែលជាម៉ោង9បងប្អូនម៉ោង9ម៉ោង10ហ្នឹងបងប្អូនណាហេតុការណ៍នេះបងប្អូនណានៅថ្ងៃទី4ខែ8ឆ្នាំ2024ណាបងប្អូនគឺនៅចំណុចកាត់ហេតុគឺនៅនឹងខេត្តតាកែវបងប្អូនចន្លោះគីឡូម៉ែត្រលេខ9ចន្លោះគីឡូម៉ែត្រលេខ59ចន្លោះបងប្អូនសុំទោសបងប្អូនអត់អត់ធមមែនតើបងប្អូនគឺស្លាប់មួយគ្រួសារតែម្ដងបងប្អូនជួយសៀបងប្អូនជួយសៀគឺស្លាប់មួយគ្រួសារតែម្ដងបងប្អូនណាបច្ចៈមសាទៀតគឺនៅឃុំត្រពាំងប្រៃឃុំសឹងស្រុកសំរោងខេត្តតាកែវបងប្អូនណាខេត្តតាកែវណាបងប្អូនគឺហើយឡានស្ទូចបានស្ទូចយកឡាននេះទៅបាត់ហើយបងប្អូនណាឡានការ៉េទៅបាត់ហើយបងប្អូនឡានខាងជំនាញក៏បានស៊ូចឡានការ៉េទៅបាត់នៅតែកុងតឺន័រទេបងប្អូននៅតែកុងតឺន័រទេបងនៅកណ្ដាលខ្នល់តែម្ដងនៅចន្លោះគីឡូម៉ែត្រលេខ59បងប្អូនជួយសៀបងប្អូនជួយសៀហើយក៏សូមអំពាវនាវដល់បងប្អូនដែលបើកបរនៅលើផ្លូវសូមឲ្យមានការប្រុងប្រយ័ត្នព្រោះបានខ្ពស់ណាបងប្អូនព្រោះហេតុការកើតឡើងយើងមើលមិនឃើញទេបងប្អូនកើតឡើងគឺមើលមិនឃើញទេបងប្អូនដូចនឹងទៅគឺមកគ្រួសារដឹងគាត់ទៅណាទេបងប្អូនយើងអត់ដឹងហើយក៏មកដល់ចំណុចកាត់ហេតុនេះក៏ដឹងគាត់បត់យ៉ាងម៉េចឬក៏យ៉ាងម៉េចទេមកប៉ះនឹងកុងតឺន័រឬក៏គាត់ងោកអាម៉េចក៏យើងអត់ដឹងនៅខាងតកុងឡានកូរ៉េណាបងប្អូនគឺធ្វើឲ្យស្លាប់មួយគ្រួសារតែម្ដងបងប្អូនមួយប្រព្រឹត្តភ្នែកបងប្អូនមួយប្រព្រឹត្តភ្នែកស្ថិតនៅភូមិត្រពាំងប្រៃឃុំសឹងស្រុកសំរោងខេត្តតាកែវតែម្ដងបងប្អូនណា
ខេត្តតាកែវតែម្ដងជួយសៀបងប្អូនជួយសៀណាគឺគ្រោះថ្នាក់នេះគឺបណ្ដាលឲ្យស្លាប់មួយគ្រួសារតែម្ដងបងប្អូនណាគឺអត់ណាស់អត់ធម៌មែនតើបងប្អូនហើយបជាម្ដងទៀតបងប្អូនណាគឺស្លាប់នៅកន្លែងកាត់ហេតុនេះគឺ3ចំនួន3នាក់គឺឪពុកម្ដាយហើយនឹងកូនប្រុសមួយបងប្អូនតាមសម្ដីរបស់ប្រជាពលរដ្ឋស្រីទាំងពីរបងប្អូនហ្នឹងហើយណាគឺស្រីទាំងពីរបងប្អូនណាគេតាមសម្ដីរបស់ប្រជាពលរដ្ឋនៅក្បែរនេះគឺស្លាប់នៅកន្លែងកាត់ហេតុគឺ3នាក់ម្ដាយនឹងឪពុកហើយនឹងកូនស្រីមួយទៀតហើយកូនស្រីមួយទៀតក៏បានទៅដល់មន្ទីរពេទ្យក៏បានបាត់បង់ជីវិតតែម្ដងបងប្អូនណាជួយសៀបងប្អូនជួយសៀណាគ្រោះថ្នាក់នេះគឺរន្ធត់មែនតើបងប្អូនគឺរន្ធត់មែនតើតែម្ដងបងប្អូននៅលើដងផ្លូវនេះតែម្ដងបងគឺផ្លូវគីឡូចន្លោះគីឡូម៉ែត្រលេខ59បងប្អូនចន្លោះគីឡូម៉ែត្រលេខ59ណាបងប្អូនជួយសៀជួយសៀណាបងប្អូនអត់ច្បាស់មិនជួយប្រាប់ទេបងប្អូនអត់មានជួយស្ដាប់អត់ប្រាប់បានអត់បានដល់មិនច្បាស់ទេយើងចេញច្បាស់អត់ណាបងប្អូនអត់លុយមានណាយអីចុះណាបងប្អូនជួយសៀបងប្អូនជួយសៀជួយសៀណាដើម្បីនឹងដល់សាច់ញាតិបងប្អូនណាគឺរន្ធត់មែនតើណាបងប្អូនរន្ធត់មែនតើណាបងប្អូនហេតុការណ៍នេះគឺកើតឡើងនៅថ្ងៃទី4ខែ8ឆ្នាំ2024យើងនេះបងប្អូនណាគឺពេញតំភឹងបងប្អូនពេញតំភឹងតែម្ដងបងប្អូនណាគឺជាអំសាទីគឺផ្លាកលេខឡានធំបងប្អូនណាគឺឡានកុងតឺន័រភ្នំពេញ 3S0935 បងប្អូនណាហើយផ្លាកលេខឡានម្ខាងទៀតគឺយើងអត់ដឹងប្រមាណទេបងប្អូនព្រោះខាងសមាជិកក៏បានស្ទូចយកទៅហើយបងប្អូនគឺខាងសមាជិកក៏បានស្ទូចទៅហើយអញ្ចឹងយើងអត់ដឹងថាខាងផ្លាកលេខឡានការ៉េនោះប្រមាណទេបងប្អូនណាគឺអត់ដឹងថាផ្លាកលេខឡានការ៉េនោះប្រមាណទេបងប្អូនព្រោះខាងសមាជិកក៏បានស្ទូចឡានការ៉េទៅហើយព្រោះនៅកដាលកខ្នល់តែម្ដងអញ្ចឹងហើយនៅតែកុងតឺន័រទេបងប្អូននៅតែកុងតឺន័រទេគឺនៅចន្លោះគីឡូម៉ែត្រលេខ59ហើយគឺនៅភូមិតពាំងព្រៃភូមិសឹងស្រុកសំរោងខេត្តតាកែវតែម្ដងបងប្អូនណាខេត្តតាកែវតែម្ដងណាបងប្អូនជួយសៀបងប្អូនជួយសៀបងប្អូនណាគឺគ្រោះថ្នាក់នេះគឺអំណោយអាធមមែនតើបងប្អូនគឺស្លាប់មួយគ្រួសារតែម្ដងបងប្អូនស្លាប់មួយគ្រួសារតែម្ដងនេះប្រពន្ធសុំជួយទៅឡានការ៉េណមកពីនោះប្រច្រាស់គ្នាឬក៏យ៉ាងម៉េចឡានវាមកប្រច្រាស់គ្នាមកប្រច្រាស់គ្នាមកបងអានេះមកជើងទៅទៅតាមជំនាញគេថាឡានហ្នឹងវាដាច់មួយទីដាច់មួយកោតទីបងហើយវាដាច់មួយទីមកវាវេមកចូលខាងស្ដាំដែរមកចូលពេញចំភឹងបងអ
ូខេអរគុណលោកជីមនុស្សស្លាប់ទៅមុនតែកូនមកក្នុងបាល់ចូលហើយឡានការ៉េក៏នៅស្រុកក្បែរនេះដែរឬក៏យ៉ាងម៉េចលោកគ្រូឡានការ៉េនៅខាងស្រុកព្រៃក្បាស់អូនៅខាងព្រៃក្បាស់ខេត្តតកែវយ៉ាងដែរអត់មែន10មែនអូអរគុណអរគុណលោកពូអូនណងហើយបញ្ជាក់ម្សាទៀតណាគឺឡានទាំងពីរនេះគឺបើកបច្រាស់គ្នាណាបងហើយក៏ខាងបងផលិតក៏បាននិយាយប្រាប់មិញហើយគឺឡានខាងមួយតោនកន្លះនេះគឺកាត់រុស្ស៊ីដឹកដូចក្តាមមឈូសបងប្អូនណាគឺដឹកក្តាមមឈូសហើយក៏បើជាដាច់ទៅទីឬក៏ដាច់តែមិនក៏វេមកចំកុងតឺន័រពេញទំហឹងតែម្ដងបងប្អូនណាមកចំកុងតឺន័រពេញទំហឹងតែម្ដងណាមិនដល់ឲ្យស្លាប់ទៀង4ទៀង4តែម្ដងបងប្អូនណាប្តីប្រពន្ធហើយនឹងកូនស្រី2នាក់បងប្អូនកូនស្រី2នាក់ជួយសៀបងប្អូនគឺអត់ណ້ອຍអត់ធំមែនតើណានេះព្រឹកថ្ងៃទី4ខែ8ឆ្នាំ2024នេះបងប្អូនណាគឺអត់ណ້ອຍអត់ធំមែនតើគឺស្លាប់ទាំង4បងប្អូនស្លាប់ទាំង4តែម្ដងជួយសៀបងប្អូនជួយសៀជួយសៀឥឡូវសាកសពប្តីប្រពន្ធហើយនឹងកូនម្នាក់នៅកន្លែងកាត់ហើយសាកសពកូនម្នាក់ទៀតតាមសម្ដីរបស់ប្រជាពលរដ្ឋគឺស្លាប់នៅនឹងប៉ែតស្លាប់នៅប៉ែតបងប្អូនណាស្លាប់នៅប៉ែតឥឡូវពេលនេះខាងពេលនេះខាងបងប្អូនខាងសាច់ញាតិក៏បានមកដល់ហើយបងប្អូនណាគឺបានមកដល់ហើយឥឡូវក៏បានរៀបចំធ្វើពិធីតាមប្រពៃណីតិចតួចហើយអាចារ្យហើយមកតិចតួចបងប្អូនណានៅកន្លែងកាត់ហែតែម្ដងបងប្អូនណាគីឡូ59បងប្អូនគីឡូ59ចា៎នេះគឺជាលេខ2ដល់បងប្អូនគីឡូ59ផ្លូវជាលេខ2នេះគឺចន្លោះគីឡូម៉ែត្រលេខ59បងប្អូនណាចន្លោះលេខគីឡូម៉ែត្រលេខ59និង60បងប្អូនណាគឺលឺតាមបងប៉ូលីសក៏ប្រាប់មកមិញគឺខាងឡានក៏នៅខាងព្រៃកបាស់គឺនៅខាងព្រៃកបាស់បងប្អូនណាហើយឡានគាត់ក៏រស់ស៊ីដូចដឹកក្តាមមឈូសតាមសម្ដីរបស់ប៉ូលីសក៏បានរៀបរាប់បាញ់មិញហ្នឹងបងប្អូនគឺដឹកក្តាមមឈូសហើយក៏មិនដឹងគេដឹកទៅដល់ណាទេតែមកដល់ចំណុចនេះក៏បានដាច់លទីឬក៏យ៉ាងម៉េចក៏យើងមិនដឹងដែរបានរេចូលកុងតឺន័រពេញទំហឹងតែម្ដងបងប្អូនរេចូលកុងតឺន័រពេញទំហឹងតែម្ដងគឺបណ្ដាលឲ្យស្លាប់មួយគ្រួសារបងប្អូនស្លាប់មួយគ្រួសារតែម្ដងជួយសៀបងប្អូនជួយសៀអណ້ອຍអត់ធំមែនតើបងប្អូនអណ້ອຍអត់ធំមែនតើណាហ្នឹងហើយបងប្អូនណាក៏ខ្ញុំបាទគង្គាសំពីភ្នាក់ងាររបស់ CNU ក៏សូមគោរពអរញ្ញាតជំរាបលាបងប្អូនដែលទស្សនិកជនទាំងអស់គ្នាតែប៉ុណ្ណេះប្រតិសាតែខ្ញុំបាទបើកាត់ផ្លូវនេះត្រូវទៅកពតហើយអញ្ចឹងខ្ញុំបាទមិនអាចឡាយបានយូរទេហើយសូមខន្តីអភ័យទោសបើមានកំហុសខុសឆ្គងដោយប្រការណាមួយក៏សូមខន្តីអភ័យទោសក៏សូមអរគុណ